បាត់ញ៉ាធំអេបងដែរពី Fiber Standing ធ្វើការបែតជាមួយនឹង Fasha យកតែម្ដងបាទវ៉ាវជុំគាត់តោះមានមេកនឹងតែគាត់បែន Fasha ដោយសារអីគាត់តារា second pick ចឹង slot pick ទី4គាត់ pick មុនហើយ slot pick ទី5គាត់ pick ក្រោយទៀត slot pick ទី4ទី5ជឺជា slot មួយដ៏ធំមែនតើសម្រាប់តារា second pick ដែលបាន pick មុនហើយ pick ក្រោយទៀតអញ្ចឹងគឺទាំង counter ទាំងវាយវិញអញ្ចឹងគាត់បែន Fasha ចឹងដែរតែគាត់អត់ទាន់មានមេកជំនួសមកគាត់នឹងលេងមេកអីលោកយីក៏អត់ដូចគ្នាមេកធំៗនៅក្នុងផែនមីនេះឆាងអឺក៏អត់ដូចគ្នាផងដែរអស់មេក3គាត់ថាការបែនអស់មេក3ឲ្យរដាកដា3ដូចគ្នាតែតែគេនៅតែឆ្នៃលេអឺរ៉ុបផ្សេងៗទៀតបានតែគាត់ខ្ញុំគិតថាមែន Fasha អាចយើងធំជាពិសេសដៃលុកដល់អូគាត់ចង់លេងសេសលៀនចឹងគាត់បែន Fasha វ៉ាវគាត់ពេកមុនអញ្ចឹងគាត់ដូចគ្មាន Fasha ទេក៏បែន Fasha ក៏លេងសេសលៀនកំស្រីជាមួយនឹងតារារបស់ Fireman Standing វ៉ាវចំយកសេសលៀនវិញណោះចាំមើលថាជីតូអាចចេញតារាអត់បាទគេដូចជាឈូបែនចោលស្លុតទី3ទៀតបាទបាទអូចាំមើលរត់តែណាតាលីក៏អូអេលីសក៏ដូចជាណាតាលីបាទហើយចាំមើលចោលហេតលេងជាតេងឬក៏ចោលហេតលេងសូឡូឡែនតែខ្ញុំមានអារម្មណ៍ថាថ្ងៃនេះជាមួយនឹងការប្រកួតបាល់ Codashop ដូចជារៀងលាក់ដៃម្នាក់ឯងបងលាក់ដៃវត្តអេហ្វាន់ក្លឹបវត្តអេវត្តលេចិនតែមានស្ដេចនាគជាមួយនឹងអាលីសូឡូឡែនហើយប៉ុន្តែចោហេតអាចជួយពាក់រោមចោលមួយហើយដើរវាយគេពេញនឹងព្រោះណាតលឿននឹងលេងគ្រប់រ៉ូលទាំងអស់នៅក្នុងហ្គេមនេះតែបើវិសិនបើអីអញ្ចឹងណាបើមេបើអីបាទជាតេងដូចគ្នាដែរអាចនឹងពាក់រោមពីរនាក់ហ្នឹងហើយឆ្នៃហ្គេមលេងដូចគ្នាផងដែរបាទអញ្ចឹងដោយសារតែគេភីកម៉ាក់ស្មែនហើយគេអាចយកយីនស៊ីងឬក៏គាត់យកអីឯងបាទអញ្ចឹងគឺគាត់អាចធ្វើការ perform មួយណាតាលីបានស្រួលមែនតើនៅក្នុងហ្គេមនេះបាទវ៉ាវយូសេវណាមកវាយយូណាតាលីមកដើរ run lane ហ្គេមនេះយូណាតាលី run lane អេថអមដើរ off lane បាទសក្ត off lane បាទអញ្ចឹងចោហេតអាចថែងដែរបាទឬក៏និយាយយ៉ាងលើចោហេតមកអត់ស្រួលដោយសារតែហ្គេមសល់ណាតាលីស្ដាយណាតាលីដែរគឺថាណាតាលីធ្វើបានធំណាស់ចឹង comeback ត្រាដែលគាត់ perform ទាំងយប់ទាំងថ្ងៃគឺត្រាណាតាលីលេង3រ៉ូសាស៊ីនតេងស្ពតហ្នឹងប៉ុន្តែសល់ចោហេតចោហេតឡើងពាក់រោមចោតែដើរគោគេទៅដើរគោគេប៉ុន្តែបើសិនជា Brody តេងបើខ្លួនឯងបាទតែគាត់ពាក់ឲ្យ team តេងអាចតេងបើមុខ white team fire អញ្ចឹងណាបើសិនជា Brody C បើ level ដំបូងអត់បានគាត់ទៅជួយបើតាមតិចតួចទៅបន្តមកគាត់ស្រីហើយតែគេមានចោហេតតែត្រា signature ត្រារបស់ Fun Club Legion ហ្មងបើមានណាតាលី level ដំបូងហើយរើសរោ damage 4យកមកហើយបែរោមចោលមួយ late game ទៅជា hero damage ហ្នឹងហើយបាទដូច game នេះអញ្ចឹងតែគ្រាន់ចោលហេតមិនជាចម្រើល្អមកគាត់តែតែមិនគាត់ pick ហើយបាទចាត់អី game នេះចង់អ្នកដៃតិចចង់បញ្ចេញតិចដោយសារគូប្រកួតធ្វើឲ្យយើងប្រៃដូចថាឲ្យបានស្បាយមួយត្រាស់ជាត្រាស់ធម្មតាតែទឹកដៃ professional អស់ចាបាទចឹងក៏សូមអតិសញ្ញាណដែរឲ្យប្រុសជាមួយបាក់ក្លាប់នេះចឹងបាទជាមួយនឹង CGS Cambodia ជាមួយនឹង Brody Secret នាំនៅជាមួយនឹងការលេងទៅលើស្ដេចនេះ ATM perform ជាមួយនឹង Alice GT លេងជាមួយនឹងចោហេតរបស់គាត់បាទក៏ដូចជា Chito perform ជាមួយនឹង Natalia ដូចគ្នាផងដែរបាទមិនរីអេបេដូមួយចាក់មកសេឡែនឈូ2តង់ឈូមកវិញដូចគ្នាអេឈូតាមតង់ហើយឈូមកវិញយេ The Signature Tara របស់ Fun Club Natalia ហើយនឹង Hero មួយទៀតដែលយើងអាចនិយាយបានសោះគាត់តន់លេងក្នុងប្រកួតយើងដូចខ្ញុំបាននិយាយចឹង Chito ក៏អត់ពាក់រោមទេគឺគាត់ដើរ run lane បើកវិសិនបើកអីហើយគាត់គឺ game នេះគឺគាត់ដើរស៊ីមកស៊ីមកបាទលេងជា Hero Mid នេះឯងដែលសារគាត់ជ្រុលពីចោហេតបាទគេ react បែបដងគាត់ជ្រុលពីចោហេតបើគាត់ពីចោហេតណាតាលីលេង3រ៉ូបាទបងចាញ់មួយបាយដូចខ្ញុំបាននិយាយចឹងមានចោហេតគឺ Clockber បាទអញ្ចឹងចោហេត Clockber ក៏ដូចជាណាតាលីចាំចាក់ Rodi Mae អញ្ចឹង Rodi Mae ប្របាកនឹងស៊ីបើមែនតើប៊ឺនេះបើសិនជានៅតែតប៉ែចឹងផែយូរតិចទៀតនៅពេលដែលគេស៊ីបាន2បើហើយ Fan Club នឹងមកវាយជា Team Fight នៅបើគេយ៉ាងមិនដែរ Chito អាចមានគ្រោះថ្នាក់ជាមួយនឹង Game នេះផងដែរ CK មកអន្តរាគម First Blood នៅអាចយកបានពី Fan Club Legend ប៉ុន្តែមិនអង្អូបាទផ្ទុយជាមួយនឹង Emblem អូអូប៉ុន្តែនិយាយដែរបាទសំខាន់គឺនេះប្រឌីតាន់មានពេល Cyber ខ្លួនឯងនេះគ្នាបើសិនជាគាត់ Cyber ខ្លួនឯងបាននឹងស្រាច់ជា Team Fight មួយដល់គាត់មើលគឺចាំងឥឡូវទាំងពីរនឹងជួបគ្នានៅ Barkill ដែលចាំងឥឡូវ Zion មាន Level 4ឬក៏5ប៉ុន្តែយើងងាកទៅមើលបាទរត់វិញគឺមានតែ Level 2តែប៉ុណ្ណោះបាទទៅកោទៀតហើយសំទោសគឺ Bellow ដែលមាន Level 2តែប៉ុណ្ណោះតែឥឡូវទៅកោទៀតហើយអត់ទេអត់ទេបាទកកណ្ដាផ្លូវជីទីទៅដែរទេចង់តូងជាមួយនឹងស្អីតូងចាំគ្នាឯងប្រកាសជាទិញទឹកខ្លាហានហើយអត់តន់តិញទេភាសា Hero Mili ដូចគ្នាបាទតូងចាំគ្នាឯងហើយចឹងប្របាក់ Rotate ចាញ់សោះស្មៃអត់ឆ្មាច់អូស្មៃតន់ណែបេឡូបាទបាទស្មៃតន់ស្មៃតែដែរតដល់ឃើញអឺបាក់អឺនេះមិញ CR តន់ស្មៃណាក៏សោះស្មៃដែរតែស្មៃយឺនតិចប៉ុន្តែ CK នៅខាងក្រោម2 Hero ស៊ីឆ្មាបានមួយរត់បានមួយបាទអាយ៉ាប្អូនមែវមែវនេះមែវខ្ជូរទៀតនិយាយមែវកាន់តែលេងកាន់តែឆ្ងាញ់ដាក់មួយនិយាយលេងអ្នកគ្នាបាទ
ចឹងយ៉ាងណាវិញនេះជា team fight មួយដែលយើងយល់ថាចម្លែកមែនតើសម្រាប់ក្រុម fan club ដោយសារតែរើស hero មកលើស role ឥឡូវនេះបើខំសាល់ដល់ឥឡូវគាត់មានពេលទេបើមីមួយផងដែរលោជន់អាទីខុយដូចគ្នាណាស៊ីជី517បើខុយឈ្មោះ ultimate មួយដូចគ្នាប៉ុន្តែជីតូទៅអន្តរាគមអាចនឹងចាក់បានខាងក្នុងនេះយកទៅអត់មាន execute ចាក់មកខាងក្រោយឃើញមួយចាក់ stun យ៉ាងម៉េចដែរណាតែឯងធ្វើការ hard slap បែប PC ដូចគ្នាបាទក្រោមតទៀតបើស្ដេចនេះជាមួយនឹងស្ដេច assassin កំបិតបាទស៊ីឆ្មាជាមួយនឹងអត់ស៊ីឆ្មាវិញនៅលើមិន4នាក់បាទនាំគ្នាកាក់ធ្វើបានការឃៀលទៅលើ4នាក់នៅខាងដែរនេះជាការក្នុងការបាទ costing ជុលជប់លៀងផ្លូវខាងលើ wipe off your shield ចាយលុយគ្នាលេងនេះគ្នាផងដែរអូយបាទខាងក្នុងនេះយ៉ាងម៉េចដែរឃើញជាមួយនឹងវត្តមានរបស់ GT ផងដែរបើ ultimate យកតែម្ដងស្រោប skill knock time ម្ដងទៀតផងដែរ block ឈ្មោះរបស់ symbol កាប់ skill ខុស GT នឹងអាចធ្វើការដកថយបានប៉ុន្តែឃើញជាមួយនឹងវត្តមានរបស់ Cion ចូលមកអន្តរាគម wipe ឈ្មោះរបស់ Pro C យកតែម្ដងប៉ុន្តែមកការលោតជន់អាទី1បោះមកខាងក្រោយជន់ stand 2 row តោះតែបើ ultimate យកតែម្ដងបាច់ទៅដាច់ killing spree បាត់ហើយ3 kill ខាងក្នុងនេះ wipe ឈ្មោះនឹង AC G 57អុក1ដើម្បីឲ្យដាច់ stand ប៉ុន្តែអូ២សោប៉ុន្តែ GT ទៅអរទៅទៀតទេតាយពីនេះនេះបាំងអូអេមិនដែលបានទឹកជាមួយនឹងសាលទី2ខូនយកឈាមសប៉ុន្តែមិនអាចគេចផុតពីសំណាញ់ច្បាប់របស់ក្រុម Fan Club Legend បានទេបាទយ៉ាងណាមិញនេះសានតែមិញ Vibe 3នាក់ចាក់កងមេដាជិញជួយគ្នាយកមកគ្នានឹងបានឡោមែនតើអញ្ចឹងយើងមើល Kill Impossible ជាមួយនឹងការនាំមក7តទៅនឹង1ដោយសារតែ Fan Club គាត់ជិញ Signature តារារបស់គាត់ឯងគឺ Game Min Natalia តែដោយសារតែ Pick លើទៅណាតាលីបានដើម Mid មួយបានដាច់ Below អញមិនតង់ដាច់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 យ៉ាងម៉េចដែរចាក់ប្រូមានការប្លុកជួយរបស់ស៊ីបលជួយប៉ុន្តែបើនេះអត់បានស៊ីទេបាទដូចជាបើខំលេងនេះចាំនឹងនេះគ្នាពួកដាក់គេចាំខ្មាច់គ្នានេះបើ kill you នៅខ្ញុំចាំយូរនេះអូខ្ញុំចាំនៅបើខំចាំបាច់នេះឡើយខ្ញុំផងណាអូឃើញ map អូ GT ចូលវាយក្រាបប៉ុន្តែជាប់ ultimate លោតែម្ដងប៉ុន្តែ ATM នៅតែធ្វើការសារជាមួយនឹង ultimate ប៉ុន្តែធ្វើការបកខាងខាងក្រោយជាប់ខ្ចប់ម្នាក់ម្ដាយមកជើងអីបាទវាយលេងប៉មទី2ជាមួយនឹងតារារបស់5 man standing គាត់អាច defend បានគ្នាបាទអូវ៉ាព្រោះមិនបើសិនជា defend team fight នេះមិនជាប់ទេអាចបាត់បង់ burger ក្រហមហើយក៏ដូចជា3 4 kill ទៀតប៉ុន្តែគាត់លេងបានល្អសម្រាប់5 man standing មិនជាក្រុមអាចមើលរំលងបានទេក្នុងការគួតវគ្គផ្ដាច់ប្រតរបស់យើងដែលជួបជាមួយនឹង fan club legend ផងដែរបាទអញ្ចឹងយើងបានឃើញក្រុម fan club legend ស៊ី burger ក្រហមហើយបាទ complete ហើយគាត់បាទនេះ burger ក្រហមទើបតែដាច់នៅនាទីទី4នោះទេដោយសារតែដូចបាននិយាយយ៉ាងលឺ role មួយអញ្ចឹងចៅហេតុត្រូវធ្វើតេងណាតាលីធ្វើជា mid lane ដែលជា assassin តាចាក់យ៉ាងមានអ្នកជួយ burger ទេបាទព្រោះរដងត្រូវណាបានភីករ៉ូដែលមានទៀតប៉ារ៉ូមចៅដើរមួយចាំងឥឡូវបន្តមកណាតាលីលេង3រ៉ូតឯងបាទតែគ្មានបញ្ហាគាត់នៅតែឆ្នៃលេងបាននេះគ្នាជាមួយនឹងតារារបស់ FunClub Vision ណាតាលីជារ៉ូដកគួរឲ្យខ្លាចមែនតើក្នុងតារារបស់ FunClub អូខាងក្នុងនេះបដាច់ណុកឲ្យហើយសិនផងដែរអាយប្លុកបោនស៊ីងបោតែមានការចាក់សាឡេមួយប្លុកខ្ញុំមកបោនស៊ីងបោតែមានការខៃដេញសាច់ជាមួយនឹង skill ដើម្បីតេសតេសឈាមជាមួយនឹង Pro C ដូចគ្នាបាទសមាជិក5 man standing ឈ្មោះនេះពិតជាមានន័យ finance 5 man standing មានន័យថាសមាជិកទាំង5នៅតែនៅឈរហើយអាចវាយតដៃបានចាក់ skill ប៉ុន្តែសោកវិញ្ញាណប៊ីនមានគ្រោះថ្នាក់ជាមួយនឹងរត់ដូចគ្នាប៉ុន្តែខាងក្រោយនេះអត់ឲ្យរត់នោះទេជីតូមកអន្តរាគមន៍ដាក់មកចាក់មកសិលែនឈូ2តង់អីបាត់ហើយបើជំរុញ ultimate ជីវតងដែរសៃឲ្យមានគ្រោះថ្នាក់នៅខាងក្នុងប៉មជុលមួយខាងក្នុងនេះមិនមែនក្បីទេណាបាទសៃអាទីសោកម្ដាយតែម្ដងប៊ីនមានគ្រោះថ្នាក់ជាមួយនឹងសៃទៀតបាទប៉ុន្តែខាងលើវាយមួយទៅនឹងស្មៅយកតែម្ដងជំរុញណាស៊ី507ឲ្យទៅជីហុងដាសកានេះបាត់ហើយបាទខាងណានអូយមិនមានពេលគេចូលខាងបាយអូយបាទពិបាកនេះគ្នាផងដែរបាទជាមួយការលេងរបស់គាត់ដែលជួយក្នុង fan club ណាមួយតាមត្រង់យុទ្ធសាស្ត្រ5 man ជាក្រុមមួយខ្លាំងតែដោយសារតែគេបានមើលគាត់មក game មុនទៅបាទខណៈពេលតែមួយនោះគឺគេបានចាប់ចំណុចខ្សោយគាត់ជាប់បាទតែបើសិនជាគាត់អូលឿនដែរប្រតិសិន2ជុំ3ជុំអេយ៉ាបាទគេសប្រៃគេបេន signature row ចៅអស់ហ្នឹងចែកដាឲ្យឈូមិនបរិទ្ធអីបានលេងឈូចដែរហ្នឹងគឺគួរតែរៀងអែមជាងហ្នឹងបាទចាក់សាឡែន2តង់ចាក់អល់ទីមកវិញដូចគ្នានៅសល់សាឡែនយ៉ាងម៉េចដែរដាក់មកចាក់ទៀតអស់នៅបាទអូអូអូយយយយចាក់ទៅចាក់មកបាទកពុះអ្នកចាក់ skill ប៉ុន្តែ GT ដាច់បាត់ហើយក៏ដូចមានការរួមអូអស់ហើយមីក្រូសាផងដែរប៉ុន្តែមានការអន្តរាគមន៍មកចាក់សាឡែនឈូ2តង់មានមីក្រូសាប៉ុន្តែ GT ដាច់បាត់ហើយយ៉ាងម៉េចដែរអញធ្វើបានដែរទេជាមួយនឹងការមួយវាយតោះនឹង2អត់ទេប៉ុន្តែជីតូននៅតែធ្វើការដកថយបានស៊ីខេតសំអាតតែម្ដងមានការលោតជន់វិញវិញគ្មានអាចឈៀមបើអត់ទាន់នោះទេទៅឲ្យគ្នាយើងយកមកមកយកគ្នាឲ្យខ្ញុំមកតដើមឯងកតស្រីមែនទែនជា comeback team fight របស់ក្រុម5 man standing ជាមួយនឹងការដែលគេបិទបន្ទុក3ឥឡូវនេះនាំមកដល់3បន្ទុកថែមទៀត6ទៅដល់11ប៉ុន្តែជា team fight មួយដែលធ្វើក្រុម fan club ចឹងថាអូក្រុមគេល្អដែរអាចលេងលេងសើចបានឯង one little mistake may cost the game cost the champion of CGS Cambodia ក្នុងខែធ្នូនេះនេះគ្នាផងដែរចុះប្រកបនៅតែ defend លេងទៅដល់ late game នេះគ្នាអ្វីដែលក្រុម
fight man standing កំពុងតែធ្វើគឺរងចាំតែទៅដល់ late game តែបើណោះជាមួយនឹង team fight the battle why ចេញឬគាត់ why ចេញ early game គាត់វត្តមានរបស់គ្នាបាទអូបាទប៉ុន្តែខាងលើនេះ battle ជួចជាមួយនឹង ATM បាត់ហើយជាមួយនឹង ultimate បាក់ ultimate មួយស្មើយកតែម្ដងលោជួនខោបាត់ហើយណាស់ CG5 មកចិត្តយ៉ាងម៉េចដែរគាត់អាចធ្វើការ hard slap បាទជួយ man គាត់ជួលហ្មងរបៀបលេងគាត់ក៏ដឹងថា position មិនហ្នឹងគេអាច surprise ដោយសារតែ battle គាត់មាន rot ទេគាត់មានតាមលោតទៅលើ skill ទី2របស់គាត់រត់រួចប៉ុន្តែយ៉ា5នាក់ទូសាយមីសែលចាអេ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 អោះចាយយយអោះចាបាត់ហើយចាក់សលែងពីតង់បើមីថែបតង់ទៀតប៉ុន្តែក្នុងនេះមានការសាច់ចាក់អល់ទីដល់ថយប៉ុន្តែចូលសលែងមកតង់ទៀតបាត់ហើយបាក់អេសិកជូលអត់ដាច់អើយសល់ហើយបាត់ហើយជាមួយនឹងអេសិកជូលរីអេបេដូមួយផ្ទុះអេមប្លេមអត់ដាច់នោះទេបុកអល់ទីដើម្បីអេប្រូស៊ីកំបងភ្លេចល្អមែនតើប៉ុន្តែអាចនឹងមានបញ្ហាផងដែរជាមួយនឹងប្រូស៊ីម្ដាយពីដែរពីស៊ីអនស្វាគមន៍ទៅលើប្រូស៊ីបាយប្រូស៊ីបាទបាទស៊ីអនកំដៅឲ្យគ្នាប៉ុន្តែស៊ីអននៅតែមានលុយក៏ដូចជា level cup ស្រីមែនតើក្នុងហ្គេមនេះ net worth នាំមក3451 goal ជាបណ្ដោះអាសន្នផងដែរក៏ដូចជា kill lot ទី1នឹងចាញ់ក្នុងពេល75វិនាទីទៀតផងដែរបាទខាងលើដេចស៊ីបេឡូទៀតហ៎បាទបេឡូខាងក្នុងអូមកវិដាច់កង់បាទអើយបាទបងរត់រត់មកវិអូយខ្ញុំឈឺបាទអេតអមអន្តរាគមនេះបាទចង់និយាយថាមានច្រើននេះមានតាប៉េដ្រូទំទិញសំមិញ145ទៅដល់វត្តយកហ្មងគេផ្លាប់បាទមកខ្សែបាត់វាដាច់នេះបាទអូណាស៊ីមិញអូមកខ្សែអាទីអីបាត់ហើយដល់សារឡើងឡានខោបាត់ហើយដល់ម៉ោង2:10គឺខ្លីខ្លាចអីគេខ្លាចបើសិនដេរ៉ាឡាបាទស៊ីនដេរ៉ាឡាទៅហើយបាទគេលពៅហើយនឹងបដលវិញបាទដាក់លេខងាងនេះគ្នាបាទដល់ម៉ោងហូតេលបាទហូតេលបាទចាញ់អាម៉ាវិញ ATM ក៏នាំមកនៅ Frozen នេះខ្ញុំដែរតែត្រារបស់ Five Man Standing នៅតែអាចលេងបានទៅដល់ Late Game ជឿថា Late Game Clown ក៏មានជា Hero មួយដែរអាចបាយបានក្នុង Team Five Man នេះចឹងខ្ញុំគិតថា Late Game ក៏អាចបាយបានក៏អាចតែគាត់ត្រូវគិច Damage របស់ ATM ព្រោះគាត់មានអីតាន់មួយមិនជិះខោ Damage ឯងហើយបើសិនគាត់អស់មកលោតចូលទៅដល់ក៏ធប់ជាមួយនឹង LT បើ ATM វិញបាទដែរបាទអញ្ចឹងយ៉ាងណាវិញជំរឿនកម្មវាយរបស់ពួកគាត់ទៅដល់ late game នេះគ្នាមានរោលឡុកវិន័យច្រើនសម្រាប់ត្រាស់របស់ក្រុម Fan Club Legend នេះជាត្រាស់មួយដែល Fan Club Legend វាយ early រៀងខ្លាំងមែនតើដោយសារតែពួកគាត់មាននាតាលីមានអីតែទៅដល់ late game សមាជិកទាំង5របស់ Five Man Standing នឹងអាចវាយបានវិញ7វិនាទីទៀតលោតនឹងកើត position របស់ Bello អាចនឹងងាប់ដងទៀត Bello ក៏ដឹងមែនដូចគ្នាគាត់ record ទៅវិញទៅមកអូ Bello គេបាន Bello យ៉ាងម៉េចដែរ Bello បើតង់ដាច់បាត់ហើយបិជីតោប៉ុន្តែខាងក្នុងនេះជាប់ជាមួយ GT flick បាត់ប៉ុន្តែខាងនេះយ៉ាងម៉េចដែរលោជន់អាទីខុសដូចគ្នាស៊ីខែប្រតិសិនលៀនដាតមួយឌឺយ៉ាងម៉េចដែរបាទណែដឹងហ្មងស្ដាច់នេះ free skin មែនតែអត់ដាក់ទេស្នាឡៃអត់ស្អាតទេអត់មានអារម្មណ៍មកចេញមកត្រឹមមែននេះទេដោយសារតែវាដូចចន្លែនបាទដូចស្អីផ្សេងវិញអត់ចន្លែនហោះស្នាឡៃហ្មងសឹកចិត្តលេងអត់ skin សឹកចិត្តចាញ់8 damage ហីចន្លែនមួយគូពីតង់អេយ៉ាបាទតែនេះអាស្គីនធម្មតាមែនអ្នកដឹងដែរអាស្គីនធម្មតាបាទស្គីនធម្មតាកុំឲ្យចាញ់មិនគ្នាអញ្ចឹងឡតទី1ពីឲ្យត្បូងទីនេះអញ្ចឹងឡតទី1ក៏ចេញមកក្នុងពេលតិចតិចនេះខ្ញុំដែរសង្ឃឹមថាក្រុម Fan Club អាចយកឈ្នះនៅឡតទី1ហើយក៏សង្ឃឹមថាក្រុម Five Man Standing អាច defend ឡតទី1បានប៉ុន្តែឱកាស defend ឡតទី1គឺតិចណាស់ដោយសារតែ Bello ចូល White Team Fan បានឯងគឺតែអ្នកដែលឡប់គាត់បាទនិយាយទៅតួអង្គសំខាន់ទាំងពីរគឺ Chito និង GT បងប្អូនគ្នាដែលបង្កើតក្រុមជាងទីកូនហ្នឹងគឺចាំតែឡប់ទៅលើ Bello ទេតែចូលទៅបងអង្គមានហាងទីកោជន់អាទីជន់ទៅលើ ATM បាត់ហើយ knock time តោះទៀតបើកអាទីទៀតអាទីជន់ចាញ់លោកផងតែម្ដងទៅជារត់ខាងក្នុងនេះមិនយ៉ាងមិនដែរនៅតែជន់បានស៊ីខែអន្តរាគមចូលមកវត្តមកវិញប៉ុន្តែខាងក្នុងនេះជីតោឲ្យមានគ្រោះថាបងដែរវាយក្នុងមីយកតែម្ដងបើនេះចូលវាយក្តារវោពីស៊ីខែយ៉ាងមិនដែរជាប់3 4 0ប៉ុន្តែប្រូស៊ីអាយឡូបុកអាទីយកតែម្ដងជន់ទៅលើសៃប៉ុន្តែក៏ដូចជាមានការបើកអាទីរួមយកតែម្ដងប្រូស៊ីសាបដែរបុកអូក៏ដូចជារីអេបដងមួយដើម្បីឡើងឈាមដាក់ម្ដងនៅតែអ៊ីបដូចគ្នាប៉ុន្តែរត់ខាងក្រោយអាចនឹងជប់ជាប់ចោលអាទីប៉ុន្តែបុកមួយជាប់ស្តាន់ជាប់សើចាក់ពុះដាក់ទៅជីតោអូអូនៅបានជួយដបល់ kill ប៉ុន្តែអូ the two man standing ហ៎ five man standing two man តែប៉ុណ្ណោះតែទៅតទៅតែមកយកចាំអូឌីមេតបងរត់មានចាក់ស៊ីអនដាច់ការ defend បានសម្រាប់ប៉ុន្តែដាក់ដូចជាបាត់បងប៉ម3នៅក្នុងប្រទេសរបស់គាត់ដូចគ្នាតែមាននាងកម៉ៅទៀតអូយយ៉ាងមិនដែរគ្វីចុះគ្វីឡើងកឹបស្គៀចុះកឹបស្គៀឡើងសោតតែបេឡូបាទដាក់បាយលេខចាំមកអាម្នាក់ឯងតែប៉ុណ្ណោះធ្វើបានគ្រប់យ៉ាងតែម្ដងជាមួយនឹងកូនស្រីអេគាត់ត្រីមែនតើមកអត់ទេបាទអូអូបាទពួកគាត់បញ្ចប់ការ defend lot ទី1ដែលសល់អត់មាន goal super minion ទេគឺអស់បាត់ហើយបាត់បងប៉មទាំង3នៅក្នុងប្រទេសរបស់គាត់តែគាត់មិនទាន់បាត់បងក្តីសង្ឃឹមនៅក្នុងការ comeback game ទី1នេះទៅវិញនោះទេជាមួយនឹងការលេងរបស់ក្រុម Five Man Standing ដូចគ្នាផងដែរបាទមិញគូអូរត់ធន់ញាប់ញ័រជាមួយគាត់មិញបាត់រត់ចាក់
ស្មោះភូមិមុខឈ្នះមួយស្មោះមួយស្ដេចនេះគាត់នឹងអាចបាយបានទៀតបាទគាត់សុខស្ដាយបាទឈ្នះបាទស្ទើរតែម្នាក់ម្នាក់មាន emblem assassin team fight ហើយស្រាប់ហើយចាំពួកគាត់អាចយក emblem នឹងមកវាយគ្នាដាច់ឡើងឈាមវាយតទៀតដូចគ្នាដែរជាក្រុមដ៏ល្អនឹងអូចាក់ស្លែ2តងឈប់មួយតងទៀតមួយតងទៀតចាក់មួយថៃលាក់មកអល់ទីមួយមួយស្លែទៀតវាយដាច់អេវាយតដាច់យកតែដល់ជីតូដូចជាស៊ីអនយកបានឈ្មោះរបស់ឡូដូចគ្នាដូច3 man standing អាច defend ជាប់ដែរទេ GT flick ចូលទូមួយជាប់បានហើយក្នុងនេះមកក្បាច់អ៊ីមយកតែម្ដងក្នុងជួនកាបាក់អល់ទីមួយជាបន្តផងដែរលោតជួនក៏អត់ណៃដូចគ្នា5មក7ខ្លាចជាឡានលពៅបាត់ហើយឡូតក៏ដូចជាបេះ GT បាត់ទៅហើយបាទចូលរួមសោកស្ដាយផងដែរសម្រាប់ហ្គេមទី1ដែលកាប់គាត់របស់យើង Back of 3ចង់ឈ្នះ2បានដាច់នៅក្នុងការប្រកួតរបស់យើងតែនៅតែក្រុម Fun Club Legend អាចយកជ័យជំនះនៅក្នុងការប្រកួតហ្គេមទី1ទៅលើ Five Man Standing តែខ្ញុំសរសើរថា Five Man Standing